Photoshop 2020 តើវាមានអីថ្មីខ្លះនៅក្នុង Photoshop 2020ហ្នឹងហើយនឹងខ្ញុំនឹងដាក់ link សម្រាប់ download Photoshop 2012 ឬក៏ Photoshop 2020ហ្នឹងសម្រាប់អ្នកនរគ្នាប្រើប្រាស់ដូចខ្ញុំដែរអញ្ចឹងដំបូងគឺអ្នកនរគ្នាត្រូវតែចូលទៅក្នុង description របស់ខ្ញុំដើម្បី download កម្មវិធី Photoshop 2020 នេះដោយសារតែខ្ញុំអត់ចង់វែងឆ្ងាយអញ្ចឹងដោយសារតែការ download និងការ install គឺវាអត់មានអីពិបាកគឺវា simple មែនតើឥឡូវយើងធ្វើការចូលទៅក្នុង Photoshop 2020អូខេឥឡូវបើសិនជាចូលដល់អញ្ចឹងអ្នកនរគ្នាថាអូវាមិនខ្លាំងមែនអញ្ចឹងដំបូងគឺខ្ញុំអត់ដាក់លើ background នេះខ្ញុំដាក់លើនេះម្ដងដាក់ taskbar ខ្ញុំម្ដងឥឡូវយើងធ្វើការចូលទៅក្នុង Photoshop 2020ហ្នឹងអូខេអ្នកនរគ្នាឆ្ងល់បែបហ្នឹងតិចសម្រាប់របស់ free គឺវាតែតែចាប់វាមានបញ្ហាតិចតួចអីចឹងណាអញ្ចឹងអ្នកនរគ្នាឃើញអញ្ចឹងគឺវាមានបញ្ហាអីទេអ្នកនរគ្នាចូលទៅ file ចុច new អ្នកនរគ្នាអាចរើសទំហំបានតាមចំណង់ចំណូលចិត្តអ្នកនរគ្នាចង់បានណាអញ្ចឹងអ្នកនរគ្នាចុច create មក create មកអ្នកនរគ្នាគឺវាធម្មតាហើយអ្វីដែលថ្មីនោះអ្នកនរគ្នានឹងអាចឃើញនៅទីនេះគឺវាមានដូចជាអានេះវា object selection tool គឺវាមានថ្មីកន្លែងហ្នឹងហើយវាមាន tool ច្រើនមែនតើអ្នកនរគ្នាអញ្ចឹងអ្វីដែលសំខាន់ណាស់អ្នកនរគ្នាបើគាត់ចង់បានដូចខ្ញុំដែរយើងចូលទៅ file control O ក៏បានឬក៏ចុចជាកន្លែង file ដូចខ្ញុំហើយអ្នកនរគ្នាស្វែងរកដែលហើយរូបភាពដែលអ្នកនរគ្នាចង់ធ្វើឬក៏ចង់selection ឬក៏ចង់កាត់វាអីចឹងទៅអញ្ចឹងខ្ញុំធ្វើការរករូបនេះមួយចុះអូខេរូបនេះគឺជារូបមួយដែលខ្ញុំស្លាញ់ដែរអញ្ចឹងខ្ញុំធ្វើការចង់ select វាទៅតាមវាងាយស្រួលមិនបាច់ថត់អង្គុយចុចដូចPhotoshop យើងមុននេះអញ្ចឹងដើម្បីធ្វើការ select ឲ្យវាស្រួលអ្នកនរគ្នាទៅលេខមើលតាមខ្ញុំទី3នេះអ្នកចុច right click ហើយអ្នកចុចយក quick selection tool ហើយអ្នកគ្នាមើលលើមាន2 select subject ឬក៏ select and mask ខ្ញុំ recommend អ្នកគ្នាចុច select subject ដោយសារតែវាជា object ថ្មី option ថ្មីអញ្ចឹងវាអ្នកចុចមកវាកំពុងតែ processing អូខេចាំបន្តិចអូខេវា already ហើយនេះអ្នកនេះឃើញហើយគឺវាទៅ perfect ហ្មងវា perfect មែនតើអ្នកអាចឃើញ perfect ហ្មងអានេះខ្ញុំឥឡូវយើងធ្វើការចូលសិនគ្នា perfect មកដល់គ្នាមួយទៀតបើសិនជារបស់យើងមានសរសៃជាលក្ខណៈសរសៃសក់ឬក៏អីច្រើនចឹងក៏វាយកទៅតាមឲ្យយើងដែរយកតាមសរសៃសក់ឲ្យយើងដែរនេះគឺវាលោអញ្ចឹងឥឡូវយើងធ្វើការអូសហើយយើងចង់យកត្រង់ខ្លួនខ្ញុំឯងដោយសារតែវានេះចង់បានតែនេះតែនេះទៅលោជាងអូខេយកតាមទៅអូខេឥឡូវយើងបានហើយយើងធ្វើការចុចទៅលើ control J ហើយខុសគ្នាបើអានេះមកហើយឃើញគឺវា clearly តែម្ដងអូខេមើលចោះហើយយើងចង់ដាក់ background បែបណាឥឡូវយើងនឹងកាត់បើសិនឥឡូវខ្ញុំចង់ដាក់ background ពណ៌សបែបនេះតែខ្ញុំគិតថាសម្រាប់ខ្ញុំប៉ុណ្ណឹង perfect ហើយនិយាយទៅនេះសម្រាប់វាអត់ clear បន្តិចហ្នឹងយើងអាចសេរីវាបានហើយវាអត់ពិបាកទេប៉ុន្តែជឿវាគឺជា option មួយថ្មីអញ្ចឹងវាងាយស្រួលសម្រាប់យើងប៉ុណ្ណឹងគឺវាងាយស្រួលខ្លាំងមែនតើគឺវាយើងហ្មងប៉ុណ្ណឹងហើយយើងទៅចូលទៅ option ថ្មីទៀតដែលវាបាននេះមក update មកអញ្ចឹង
là dương châu tơ camera rú và học thì có chỉ đợi nhau lại theo trong đồng hai viên máy là dương châu tơ filter máy dương châu tơ camera rú filter. Okay, wait that try bây giờ mà bạn sẽ làm sorry again mình ra nhóm giờ họ nên khi option thay hay bia dùng như ngày đi nhẹ bây giờ công ty用việc tại màn hình vì của bạn bây giờ này ở đây sẽ chỉ là này ở desktop này là on để mà bị bệnh mà bây giờ thực ra vào trong bài năng số cho là lợi ích với cái của mọi cà phê dưới dương select màu tan để mua để dân trong cài về chứ là đi cái chị cà đô bòi chẳng từ thì tới viên màn này là off này ai nhâm thơ đã cứ nhâm đã đọc vốn hành đi sai đọc sai bởi ấy nó là off này khơi chắc là on đã đau nhau chẳng vì on đôi khi tệ như là này hát ấy bao nhiêu thả đôi khi là sao tạiรูปเพียบในออกนี่รูปเพียบย่อมมีในหลายของนี้ไปครั้งเดียวออกนี่เงินคือตกเลยให้รูปเพียบย่อมแต่งจังเลยไปละเนี่ยเงินจังให้เราออกนี่มาดัดแต่งอย่างใดจังเอาไปย่อมดัดจิ้งปอนใช่ให้เอาให้นักจิ้งปอนจองไว้แต่สร้างสอบอีกนี้อันนี้อยู่ดีกับมันจังวิอัดโดยคณิตแต่จังเยิงกายในขนมกำลังโหนี้ก็ยังเมื่อแต่เลยรูปเพียบว่าเยอะไหนถ้ารูปเพียบยังนั่งกายtới việc đặt tới si nằm mịch trắng này ok cho nên tôi sẽ quay đặt thăm ấy dân phần năng bài này nằm tiếp tới cái mình sẽ về tranh váy ok.